ជាបាទឈ្មោះអៀកំស្រេងជាតំបងសូមជម្រាបសួរបងប្អូនរួមជាតិយើងពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ ជាជាតិខ្លួនឯងអានឹងហើយគេបង្កើតច្បាប់អ្វីដែលគេបង្កើតច្បាប់នឹងដើម្បីយកមកទប់ស្កាត់នៅទង្វើព្រៃផ្សៃនៅទង្វើលិមួកនៅទង្វើគេហៅថាសម្លាប់មនុស្សដោយគ្មានច្បាប់គ្មានទម្លាប់កន្លែងនឹងហើយវាយកអាពាធនឹងមកបង្កើតនៅការសងសឹកក៏ប៉ុន្តែយើងតោងទៅយល់ឲ្យច្បាស់បើសិនជាយើងគ្មានច្បាប់មកទប់ស្កាត់នៅលើទង្វើពីអស់នឹងទេក៏មនុស្សវាអត់ចេះខ្លាចក្រែងល្អែងអីដែរអញ្ចឹងហើយបាននៅក្នុងទស្សនៈនៅក្
ចាប់តែមិនអាចឲ្យលើកលែងយកសាសនាយកមកប្រើនៅលើទស្សនៈនឹងដោយហៅថាយើងនាំគ្នាទៀមទាយរោគភាពយុតិធម៌យុតិធម៌ហ្នឹងដែរការតបតនៅអ្វីដែលទង្វើដែលអ្នកឯងធ្វើត្រូវធ្វើខុសអានឹងឲ្យតែខ្ញុំតែងតែលើកតែពាក្យយុតិធម៌ហ្នឹងដើម្បីយកមកបញ្ជាក់បង្ហាញបងប្អូនឲ្យយើងអត់បានយល់អញ្ចឹងឲ្យបាននៅក្នុងរឿងដែលហៅថាពេលដែលអ្នកឯងខ្លាំងពេលដែលអ្នកឯងដឹកនាំប្រទេសពេលដែលអ្នកឯងមានអំណាចដូច្នេះអ្វ
ដល់សុខសន្តិភាពរបស់ប្រជាជាតិយើងត្រូវតែបើកទំព័ររបស់ប្រសាទទំព័រថ្មីមួយដើម្បីជំនាញថាការផ្លាស់ប្ដូរគឺជាមិនផុតទេតែដើម្បីសម្រួលឲ្យមានការផ្លាស់ប្ដូរនោះយើងគួរតែឲ្យមានការធានាថាអ្នកដែលចោះចែងពីដំណែងរបស់ខ្លួនមិនប្រឈមមុខទៅនឹងគ្រោះថ្នាក់អ្វីធំធេងគួរហេតុនោះទេបាទហើយមានការបកក្រៅគ្រប់ចិត្តថាពេលស្ទេអំណាចឲ្យអ្នកដទៃខ្លួនបានសក់គេមិនមានកំនុំទៅរកគ្រឿងសងសឹកអីទេហើយគណៈបកប្រតិអស់ម
ដូចជាបើសិនជាច្បាប់អត់មានមានតែអំណាចអាកលៃនឹងហើយដែងសកម្មភាពយួនណាវាដើរផ្លូវពីរដែលខ្ញុំតែងតែបញ្ជាក់បង្ហាញហើយពេលប្រជាពលរដ្ឋធ្វើខុសវាយកច្បាប់មកប្រើពេលដែលវាធ្វើខុសវាយកអំណាចវាមកប្រើដល់តែចុងបញ្ចប់អ្វីដែលជួបនៅភាពវិនិច្ឆ័យកម្មហន្តរាយគឺប្រជាជាតិខ្មែរយើងគឺទឹកដីខ្មែរយើងហើយអ្នកណាដែលស្លាប់គឺទឹកដីខ្មែរអ្វីដែលឯកឧត្តមរអគុត់សំរងស៊ីដែលវានិយាយនេះតែបាននៃថាស្មើនឹងបំផានជ